រឿងអាសំគុំបាញ់លុលោកមានបុរសម្នាក់ជាកូននៃអ្នកត្រកូលក្រីក្របុរសនេះតាំងពីចម្រើនធំឡើងគ្មានរកស៊ីអ្វីសោះខំប្រឹងសង្វាតតែខាងការបុរសបាញ់ទាល់តែស្ទាត់ជំនាញបើបុរសនោះបាញ់តម្រង់សត្វណាចង់ឲ្យត្រីក្បាលត្រីកឬទ្រូងរមែងត្រូវតាមបំណងតែរូបឈោមលោមពណ៌បុរសនោះអាក្រក់មៀតស្គមកំប្រឹងសក់ក្រញាំងមុខក្រញ៉ៅអ្នកស្រុកគេដាក់ឈ្មោះហៅថាអាសំគុំបាញ់លលកព្រោះវាតែងដាក់បាញ់លលករាល់ថ្ងៃមួយអាសំគុំបាញ់លលកលីស្នាដើរទៅស្វែងរកបាញ់លលកបានប្រទះឃើញភូមិសេដ្ឋីមួយមានដើមឈើដុះត្រសាយត្រសុំដឹងគុំដឹងគោលជាទីលំនៅនៃបាក់សីមានលលកជាដើមសេដ្ឋីនោះជាអ្នកសម្បូរសម្បងសម្បត្តិព្រមទាំងមានកូនក្រមុំពីរនាក់ផងអាសំគុំបាញ់លលកលីស្នាដើរសរសៀរតាមរបងភូមិសេដ្ឋីក៏ជួបជាកូនស្រីសេដ្ឋីទាំងពីរបណ្ដាគ្នាលេងតាមសួនច្បារក្នុងភូមិរបស់ខ្លួនដកដេកដាដោយផ្ការីកស្កុសស្កាយផ្សាយក្លិនក្រអូបឈ្ងុយឆ្ងប់នៅពេលព្រឹកប្រហាមអាសំគុំបាញ់លលកដើរសរសៀរតាមភូមិងើយមើលលើក្រែងមានសត្វលលកទុំនៅចុងឈើកាលបើអាសំគុំបាញ់លលកងាកភ្នែកចុះឡើងចោលកន្ទុយភ្នែកទៅក្នុងភូមិខ្សែភ្នែកក៏រត់ទៅប៉ះទង្គិចនឹងរូបរាងញញក្រមុំទាំងពីរដែលប្រកបដោយគ្រឿងតែងប្រានមានលំអស្រស់ស្រងាយទាំងមានប្រលឹងសាច់ត្រលុកត្រលុននាំឲ្យភ្ញាក់កន្ទ្រាក់ដួងចិត្តប្រុសនៅវេលាឃើញដំបូងឯអាសំគុំបាញ់លលកគ្រាន់តែចោលភ្នែកទៅប៉ះរូបនាងនោះភ្លាមក៏ស្រឡាំងកាំងភាំងស្មារតីភ្លេចខ្លួនជូរទាំងស្នាទាំងព្រួយដកដីអាសំគុំបាញ់លលកតាំងពីបានឃើញកូនសេដ្ឋីក៏ស្រឡាញ់ជាប់ក្នុងចិត្តនឹកឥតភ្លេចហើយក៏តែដល់ផ្ទះថ្លែងប្រាប់ឪពុកម្ដាយនិយាយនឹងម្ដាយឲ្យទៅដណ្ដឹងកូនសេដ្ឋីឲ្យម្ដាយនិយាយនឹងកូនថានេះកូនម្ដេចក៏ឯងទៅស្រឡាញ់កូនសេដ្ឋីអីចេះបើឯងក្រីក្រភោគសម្បត្តិទាំងរូបឯងទៀតក៏អាក្រក់មិនសមនឹងកូនគេធ្វើម្ដេចគេនឹងឲ្យឯងអាសំគុំបាញ់លលកក៏និយាយនឹងម្ដាយថាម៉ែបើម៉ែមិនទៅដណ្ដឹងឲ្យខ្ញុំទេខ្ញុំក៏អស់ឃើញមុខម៉ែក៏លែងបានឃើញមុខខ្ញុំតាំងពីថ្ងៃនេះទៅហើយម្ដាយដែលមានចិត្តអាណិតកូនឮកូននិយាយដូច្នោះក៏ស៊ូកាត់កេតខ្មាក់ទៅនិយាយស្នើការនឹងសេដ្ឋីក៏តបវិញថាខ្ញុំឥតបើស្អប់ក្បឺមអីកូននាងទេប៉ុន្តែកូនខ្ញុំនឹងឲ្យពុំបានត្បិតមិនទាន់គ្រប់ការដោយនាងប៉ណៃຕົកជាស្រេចចោះកុំបាច់ទៅមកទៀតសម្ដីប៉ុណ្ណេះជាសម្ដីបង្វែងដានមិនចង់ឲ្យម្ដាយអាសំគុំបាញ់លលកទុនតោកគំនិតរកឧបាយកលនិយាយទៀតគ្មានក៏លាសេដ្ឋីត្រឡប់ទៅផ្ទះប្រាប់កូនអាសំគុំបាញ់លលកគ្រាន់តែម្ដាយប្រាប់ដូច្នោះភ្លាមក៏ផ្លាស់ទឹកមុខក្រៀមក្រំអង្គុយត្របបក្បាលជង្គង់ដកដង្ហើមខួរបាយលែងនឹកទឹកលែងស្រេកចេះតែនឹកមមីហាក់ដូចជាកូនសេដ្ឋីនៅចំពោះមុខស្រស់ដោយកម្លាំងសេចក្តីស្នេហាខ្លាំងពេកហើយបាយជាមិនបានដូចបំណងនៅវេលាដែលអាសំគុំបាញ់លលកចូលដេកក៏ចូលទៅទាំងនឹកអាឡ័យទៅជាមកមើលស្រែកច្រៀងថាឈោមអោឈោមឆើតទាំងពីរប្រានធ្វើម្ដេចនឹងបានមកគៀកកាយឲ្យដូចជាពូកនឹងខ្នល់ខ្នាយបើម្លេះទៅហើយអស់សង្ឃឹមអាសំគុំបាញ់លលកទុកចេះដឹងថាគេលែងឲ្យហើយដូច្នោះលក់ព្រឹកឡើងក៏នៅតែលីស្នានិងស្ប៉ាយបិណ្ឌពងព្រួយដើរទៅ